ខែម Top Tech។ សួស្តីបងប្អូននិងប្រិយមិត្តទាំងអស់គ្នានៅថ្ងៃនេះជួបគ្នាសារជាថ្មីទៀតហើយជាមួយនឹងវីដេអូខ្លីៗស្ដីពីគន្លឹះល្អៗពីខែម Top Tech ជាមួយនឹងវីដេអូខ្លីលើកនេះគឺជាវីដេអូពិសេសមួយខែម Top Tech នឹងបង្ហាញបងប្អូននិងប្រិយមិត្តទាំងអស់គ្នាអំពីរបៀបនៃការ hack Wi-Fi ដែលយើងហៅជាសាមញ្ញថាគឺលួចប្រើប្រាស់ Wi-Fi ខណៈពេលដែលយើងអត់បានដឹងអំពី password Wi-Fi របស់អ្នកជិតខាងរបស់យើង មានប្រិយមិត្តជាច្រើនបានសួរសំណួរមកកាន់យើងខ្ញុំនិងក៏សំណូមពរឲ្យយើងខ្ញុំបង្ហាញអំពីរបៀបនៃការ hack Wi-Fi គឺលួចប្រើប្រាស់អ៊ីនធឺណិតរបស់អ្នកជិតខាងខ្លួនប៉ុន្តែយើងខ្ញុំមិនដែលឆ្លើយតបចំពោះសំណួរនិងសំណូមពរនេះឡើយពីព្រោះយើងខ្ញុំយល់ថាការលួចប្រើប្រាស់ Wi-Fi របស់គេគឺជារឿងមួយដែលវាមិនត្រឹមត្រូវ ព្រោះអ្វីពីព្រោះថាគេជាម្ចាស់ Wi-Fi គេគឺជាអ្នកបង់ថវិកាគឺជាអ្នកចំណាយហើយយើងជាអ្នកលួចប្រើប្រាស់ Wi-Fi របស់គេនឹងគឺជាអ្នកដែលចាំតែប្រើតែម្ដងវាមិនមែនជារឿងល្អក៏ប៉ុន្តែនេះមិនមែនជាការស្ដីបន្ទោសដល់អ្នកដែលលួចប្រើប្រាស់ Wi-Fi របស់គេនោះទេពីព្រោះថាឥឡូវនេះដោយសារតែការជឿនលឿនខាងបច្ចេកវិទ្យា គេអាចប្រើប្រាស់ Wi-Fi អ្នកជិតខាងរបស់ខ្លួនដោយមិនចាំបាច់ដឹង password ផងដែរនិងម្យ៉ាងទៀតមូលហេតុដែលធ្វើឲ្យយើងខ្ញុំបង្ហាញជាវីដេអូនេះឡើងក៏គ្មានគោលបំណងអាក្រក់អ្វីដែរគឺគ្រាន់តែចង់បញ្ជាក់ទៅកាន់ម្ចាស់ Wi-Fi ទាំងអស់គ្នាថាការលួចប្រើ Wi-Fi គឺវាស្ទើរតែក្លាយទៅជារឿងទូទៅមួយទៅហើយដែលតម្រូវឲ្យសាមីខ្លួនដែលជាអ្នកគ្រប់គ្រង Wi-Fi នឹងត្រូវតែការពារ Wi-Fi របស់ខ្លួនឲ្យបានល្អឲ្យបានត្រឹមត្រូវ ហើយយើងខ្ញុំមិនទាន់បានរកឃើញអំពីវិធីនៅក្នុងការការពារការលួចប្រើប្រាស់ Wi-Fi ឲ្យវាមានលក្ខណៈងាយស្រួលហើយឲ្យមានប្រសិទ្ធភាពនៅឡើយទេបើសិនជាយើងខ្ញុំរកឃើញយើងខ្ញុំនឹងបង្ហាញជូននៅពេលក្រោយទៀតដូច្នេះចង់សរុបមកវិញថាការលួចប្រើប្រាស់ Wi-Fi ហ្នឹងគឺវាស្ទើរតែក្លាយទៅជារឿងទូទៅទៅហើយដែលម្ចាស់ Wi-Fi ទាំងអស់ត្រូវតែស្វែងរកដំណោះស្រាយពីព្រោះថាបើសិនជា Cam Top Tech មិនបានបង្ហាញអំពីគន្លឹះមួយនេះទេក៏មានវីដេអូខ្លីៗផ្សេងទៀតដែរដែលគេបង្ហាញអំពីរបៀបនៃការ hack Wi-Fi បាទអញ្ចឹងទេសូមតាមដានអំពីរបៀបនៃការ hack Wi-Fi គឺលួចប្រើប្រាស់ Wi-Fi ចំពោះ Wi-Fi ដែលយើងមិនបានដឹង password ដូចតទៅ បាទបងប្អូននិងប្រិយមិត្តទាំងអស់គ្នាដើម្បី hack Wi-Fi គឺលួចប្រើប្រាស់អ៊ីនធឺណិតរបស់អ្នកជិតខាងខ្លួនបានលុះត្រាតែ smartphone របស់អ្នកទាំងអស់គ្នាត្រូវតែជា smartphone ដែលបាន root ហើយគឺ smartphone ប្រភេទ Android តែប៉ុណ្ណោះបាទអញ្ចឹងបន្ទាប់ពី root ហើយអ្នកទាំងអស់គ្នាចូលទៅទាញយកកម្មវិធីមួយនៅក្នុង Play Store បាទថាយក Play Store មកបាទបន្តមកទៀតអ្នកទាំងអស់គ្នា search ពាក្យថា W P S Connect បាទនៅខាងលើវាចេញឲ្យតែម្ដងគឺ W P S Connect បាទបន្ទាប់មកអ្នកទាំងអស់គ្នាtouch យកមកបាទនេះកម្មវិធីសម្រាប់ hack Wi-Fi នៅលើ smartphone ដែលបាន root ហើយគឺ WPS Connect បាទមានពណ៌ក្រហម touch យកវាមកដើម្បីដំឡើង បាទដោយសារតែខ្ញុំបានដំឡើងកម្មវិធីនេះរួចហើយអញ្ចឹងខ្ញុំមានតែបើកវាដើម្បីប្រើប្រាស់តែម្ដងបាទ touch open វាការប្រើប្រាស់កម្មវិធី WPS ដើម្បីភ្ជាប់ទៅកាន់ Wi-Fi អ្នកជិតខាងរបស់យើងនឹងគឺមានភាពងាយស្រួលទេនៅពេលដែលអ្នកទាំងអស់គ្នាtouch បើកវាមកអត់មានអ្វីទេគឺមានតែប៉ុណ្ណឹងឯងហើយដើម្បី hack Wi-Fi អ្នកជិតខាងរបស់ខ្លួនបានអ្នកទាំងអស់គ្នានេះនៅត្រង់និមិត្តសញ្ញាព្រួយវិលចុះឡើងហ្នឹងអ្នកទាំងអស់គ្នាtouch យកត្រង់កន្លែងហ្នឹងមក បាទវានឹងចេញឈ្មោះ Wi-Fi អ្នកជិតខាងមកឲ្យបន្ទាប់មកទៀតឥឡូវនេះ Wi-Fi ដែលខ្ញុំកំពុងតែភ្ជាប់នេះគឺមានឈ្មោះថា Dara Top Tech បាទហ្នឹងគឺ Wi-Fi ដែលខ្ញុំភ្ជាប់ស្រាប់តែម្ដងប៉ុន្តែអ្វីដែលខ្ញុំចង់បង្ហាញបងប្អូននិងប្រិយមិត្តទាំងអស់គ្នានោះគឺ hack Wi-Fi មួយដែលមានឈ្មោះថាខ្មែរ Update អញ្ចឹងខ្ញុំត្រូវ touch យកខ្មែរ Update ហ្នឹងបាទ touch យកមកនេះខ្មែរ Update ឈ្មោះ Wi-Fi គេគឺខ្មែរ Update ប៉ុន្តែយើងអត់ដឹង password ទេបន្ទាប់មកអ្នកទាំងអស់គ្នានឹងឃើញ port របស់វាចំនួន3 port ហ្នឹងគឺរុន Wi-Fi នៅលើ router គឺនៅលើដុំដែលផ្ដល់សេវា Wi-Fi នឹងឯងបាទលុះណាតែមាន3 port ចឹងបានយើងអាចលួច hack Wi-Fi ពីឈ្មោះ Wi-Fi ណាមួយបានបាទអញ្ចឹងបងប្អូនប្រិយមិត្តទាំងអស់គ្នា select យកមួយណាក៏បានដែរបាទយកមួយនេះទៅបន្ទាប់មកហើយ touch យក try pin បាទកាលណាវាចេញមកលក្ខណៈបែបនេះគឺមានន័យថាអ្នកទាំងអស់គ្នាមិនអាច hack Wi-Fi បានទេវាបរាជ័យហើយដូច្នេះសូមព្យាយាមសាជាថ្មីបាទហ ហើយសូមបញ្ជាក់ផងដែរថាដើម្បី hack Wi-Fi បានលុះណាតែអ្នកទាំងអស់គ្នានៅជិត Wi-Fi នឹងមែនទែនទើបអាច hack បានហើយយ៉ាងតិចត្រូវតែមាន port ចំនួន3បាទវិញខ្ញុំថាច់មើលសារដើមបាទឃើញទេ port ចំនួន3 1 2 3បាទគឺលេខលេខហ្នឹងចំនួន3បាទមិញយើង hack នៅត្រង់ port កណ្ដាលអត់បានទេអញ្ចឹងយើងជ្រើសរើសយក port ផ្សេងក្រែងលោ hack បានបាទបន្ទាប់មកថាច់យក try pin នៅខាងក្រោមបាទឥឡូវនេះបងប្អូននិងប្រិយមិត្តទាំងអស់គ្នាឃើញស្រាប់ហើយកាលណាវាចេញពាក្យថា connected អញ្ចឹងហើយមានន័យថាយើងបាន hack Wi-Fi បានហើយមិនត្រឹមតែយើងអាចលួចប្រើប្រាស់ Wi-Fi របស់អ្នកជិតខាងរបស់យើងតែប៉ុណ្ណោះទេក៏ប៉ុន្តែយើងក៏អាចដឹង password របស់គេផងដែរបាទនេះនៅទីនេះវាមានបញ្ជាក់ឲ្យថា PASS មានន័យថា password នឹងឯង password គេគឺហេង7711បាទអញ្ចឹងបើសិនជាបងប្អូននិងប្រិយមិត្តទាំងអស់គ្នាចង់យក Wi-Fi នឹងទៅប្រើប្រាស់នៅលើកុំព្យូទ័រឬក៏ទូរស័ព្ទ iPhone iPad នឹងអ្នកទាំងអស់គ្នាយក password នឹងទៅប្រើទៅអាចប្រើប្រាស់បានហើយប៉ុន្តែសម្រាប់ Wi-Fi មួយនេះដែលទូរស័ព្ទនេះវាបាន connect ផ្ទាល់ហើយយើងមិនបាច់ចាំ copy ទៅក៏បានដែរបាទគឺវាភ្ជាប់ឲ្យតែម្ដងអ្នកទាំងអស់គ្នាឃើញហើយខាងលើហ្នឹងគឺនិមិត្តសញ្ញា Wi-Fi បានភ្ជាប់រួចស្រេចទៅហើយអញ្ចឹងបើចង់ copy យកទៅប្រើនៅលើកុំព្យូទ័រអ្នកទាំងអស់គ្នាយក password ហ្នឹងទៅបាទហើយខ្ញុំនឹងបញ្ជាក់ជូនបងប្អូនប្រិយមិត្តទាំងអស់គ្នាបន្តិចតកតូនទៅនឹងថាតើ hack Wi-Fi នឹងបានជោគជ័យដែរឬក៏អត់ទេឥឡូវខ្ញុំចូលទៅកាន់គេហទំព័ររបស់ Cam Top Tech បាទ camtoptech.com មក go បាទនេះ Wi-Fi ពិតជា hack បានមែនអាចប្រើប្រាស់បានមែនហើយយើងខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាគឺពិតជាប្រើប្រាស់វិធីសាស្ត្រនេះក្នុងការ hack ដើម្បីលួច Wi-Fi របស់គេហើយយើងខ្ញុំក៏រំពឹងថាទៅថ្ងៃខាងមុខនឹងមានដំណោះស្រាយក្នុងការទប់ស្កាត់ពីការលួចប្រើប្រាស់ Wi-Fi នេះសម្រាប់អ្នកដែលជាម្ចាស់ Wi-Fi ផងដែរយើងខ្ញុំនឹងព្យាយាមស្វែងរកដំណោះស្រាយនេះជូននិងចុងក្រោយក៏សូមបញ្ជាក់ដល់បងប្អូននិងប្រិយមិត្តទាំងអស់គ្នាផងដែរថា smartphone របស់អ្នកទាំងអស់គ្នាត្រូវតែជា smartphone ដែលដំណើរការដោយប្រព័ន្ធប្រតិបត្តិការ Android ហើយជា smartphone ដែលបាន root រួចហើយទើបអាចប្រើប្រាស់កម្មវិធីនេះដើម្បី hack Wi-Fi បានហើយបញ្ហាក្នុងការ hack Wi-Fi នេះមិនមែនបានជោគជ័យទាំងស្រុងនោះទេខែម Top Tech ក៏សូមជម្រាបជូនដំណឹងដល់បងប្អូននិងប្រិយមិត្តដែលបានទស្សនានេះថាមកដល់ពេលនេះគេហទំព័រហើយនិង page របស់ខែម Top Tech មានការពេញនិយមយ៉ាងខ្លាំងដូច្នេះបើបងប្អូននិងប្រិយមិត្តណាចង់តាក់ទងធ្វើជាដៃគូសហការជាមួយនឹងគេហទំព័ររបស់ខែម Top Tech ឬក៏ចង់ផ្សាយពាណិជ្ជកម្មនៅលើគេហទំព័ររបស់ខែម Top Tech សូមតាក់ទងមកកាន់លេខទូរស័ព្ទ098 21 37 36